ទាំងអស់គ្នាចា៎ឥឡូវនេះខ្ញុំកំពុងតែនៅចុត30នៅខេត្តសៀមរាបគឺជាហាងដែលយើងបបីចូលចិត្តមែនតើហាងស្អាតហើយមុខឆ្ងាញ់ហើយនេះខ្ញុំមកដល់សាកល្បងមុនគេនោះគឺគេហៅថាម៉ាម៉ាតុំយ៉ាំឈីសហើយអ្នកទាំងអស់គ្នាមើលរូបរាងម៉ាម៉ាតុំយ៉ាំឈីសមើលស្អាតមែនតើហើយមើលជាមួយទឹកហាប់ជាមួយមកចិត្តតិចមកកាមេរ៉ាចា៎អូយទឹកឡើងខាប់មែនតើហើយអានេះគ្រឿងសមុទ្រណាហើយលើថាឆ្ងាញ់ខ្លាំងឥឡូវយើងចាប់ដាំពួកទាំងអស់គ្នាហើយលោកគេថានៅនឹងមានតែមួយទេហាងមួយនេះអញ្ញាក្រៅពីតុំញ៉ាំឈីហើយយើងក៏មានជាភេសជ្ជៈឈីភ្យូមិនសូវសមនឹងរូបនេះខ្ញុំទេតែខ្ញុំតែឃើញថាវាស្អាតមែនទែនគឺជានេះឈ្មោះថាឈ្មោះថាអីគេដែរបងចាផ្លាញ់ចាហាងផ្លាញ់ឈ្មោះព្រះជាអានេះខ្ញុំនឹងគ្រូឯអ្នកទាំងអស់គ្នាមើលសម្រាប់អ្នកដែលជួយចិត្តភាពខ្ជូតហើយឆ្ងាញ់ហើយញ៉ាំទៅមានអារម្មណ៍ល្អកុំភ្លេចចុច3ចុចនេះមើលឲ្យចុច3ចុចសៀមរាបហើយនេះខ្ញុំសាកគ្រូមើលរសជាតិ strawberry អានេះ marshmallow ចាអូខេឥឡូវយើងមកបន្តជាមួយនឹងបិងស៊ូវិញម្ដងចានេះគឺជាបិងស៊ូចាហើយបិងស៊ូហ្នឹងគឺមានលក្ខណៈពិសេសខុសពីបិងស៊ូដតៃដតៃទៀតបិងស៊ូនៅក្នុងថ្ងៃនេះគឺជាបិងស៊ូគេហៅថាបិងស៊ូមានអាយុបិងស៊ូហង្សាបងបិងស៊ូហង្សាគេបាយមិនទៅបងចាអូអេកបិងស៊ូចានេះជួយសំចិត្តបាយឡើងណាបងអូខេនឹងខ្ញុំនឹងចាប់ដាំបាយអ្នកទាំងអស់គ្នាមើលសុំមើលចិត្តចិត្ត1 2 3អូមិនឆាប់ទេអូមួយពីរបីអូយអូយ You're so funny It's not funny I can't do it Please អូអូខេជួយមើលទាំងអស់គ្នាហាំងតែអូនេះគឺជាអេកបិងស៊ូចានៅខាងក្នុងបិងស៊ូនេះគឺជាបងបងមកហើយបងអានេះខំអីគេដែរខ្ញុំមានជួយកាមានឆានអូខេអូខេចាហូបអាយស្គ្រីមមានអូមានអាយស្គ្រីមមានអូរីអូអានេះជាគ្រីមអូឆ្ងាញ់ខ្លាំងមែនតើមានមានអានេះស៊េរីអលមែនបង Yes អូខេខ្ញុំសាកភ្លក់អីអ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាណាសំទោសណាបាយបាយតិចតិចហ្មងខ្ញុំក៏ចិត្តទេខ្ញុំមកណាក៏ចិត្តទេសៀមរាបចា
ៅសិនជិះសិនរៀបមកដល់ហើយនៅកន្លែងណាដែលបងនៅជិតហាត់រកកាហ្វេ Yes មកដល់ស្វែងរកហាត់រកកាហ្វេហើយជិះសិនជិះរបស់យើងនៅជិតនឹងឯងកុំភ្លេចហាងស្អាតឈ្មោះគួរឲ្យស្រឡាញ់ហាងគួរឲ្យស្គាល់អូខេ